ាំងឡុងស៊ុយអែតព្យាយាមខ្លាយជាសមាជិករបស់ NATO ទោះបីជាពូទីនព្រមានក្តីក្តីនាយករដ្ឋមន្ត្រីហ្វាំងឡុងសាណាម៉ារីនបានមានប្រសាសន៍នៅថ្ងៃសៅរ៍ដែលថាប្រទេសរបស់លោកស្រីនឹងធ្វើសេចក្តីពិចារណានៅក្នុងការដាក់សំណើសមាជិកភាពទៅកាន់ NATO នៅចុងរដូវការិច្ចនេះពីព្រោះថារុស្ស៊ីគឺមិនមែនជាអ្នកជិតខាងដ៏ល្អដូចដែលអាចគិតបាននោះទេតំណាក់តំណងហ្វាំងឡុងជាមួយនឹងរុស្ស៊ីបានផ្លាស់ប្ដូរនៅក្នុងផ្លូវមួយដែលម៉ារីនបាននិយាយថាគឺគួរឲ្យកត់សម្គាល់ថាវាមិនតំណងទេដែលហ្វាំងឡុងក៏អាចនឹងដាក់សមាជិកភាពជាមួយនឹងសហព័ន្ធយោធានៅក្នុងអំឡុងពេលបច្ចុប្បន្នភាពនៃការិយាល័យរបស់លោកស្រីដែរមន្ត្រីរបស់រុស្ស៊ីបានព្រមានចំពោះការសងសឹកដ៏មានឥទ្ធិពលនៅក្នុងទម្រង់នៃផលវិបាកនយោបាយនិងយោធាអំពីហ្វាំងឡុងនិងស៊ុយអែតនៅក្នុងការចូលរួមនៃអង្គការសន្ធិសញ្ញាអន្តរជាតិខាងជើងសាគីវ៉ាយេវដែលជាប្រធានមន្ទីរទំនាក់ទំនងសហភាពអឺរ៉ុបនៃក្រសួងការបរទេសរបស់រុស្ស៊ីបានប្រាប់ទៅកាន់ទីភ្នាក់ងារសារព័ត៌មានរដ្ឋដែលថាហ្វាំងឡុងនិងស៊ុយអែតគឺមិនចូលរួមជាមួយនឹង NATO គឺវាជាកត្តាដ៏សំខាន់មួយនៅក្នុងការធានាបាននូវសន្តិសុខនិងស្ថិរភាពនៅអឺរ៉ុបខាងជើងអ្នកនាំពាក្យនៃក្រសួងការបរទេសរុស្ស៊ីម៉ារីយ៉ាសាការូវ៉ានៅថ្ងៃទី25កុម្ភៈកន្លងទៅគឺក្រោយមួយថ្ងៃនៃការលុកលុយរបស់រុស្ស៊ីទៅកាន់អ៊ុយក្រែនគឺបាននិយាយថាក្រុងមូស្គូលនឹងមានការឆ្លើយតបបើសិនជាស៊ុយអែតហើយនឹងហ្វាំងឡុងមានចេតនានៅក្នុងការចូលរួមនឹង NATO លោកស្រីបាននិយាយទៀតថាហ្វាំងឡុងនិងស៊ុយអែតនៅក្នុងសម្ព័ន្ធភាព NATO ដែលអាចជាសម្ព័ន្ធភាពដ៏សំខាន់នឹងតែមួយនៅឯទីនេះគឺវាអាចនឹងបង្កនៅការប៉ះពាល់ដល់វិស័យនយោបាយនិងសេដ្ឋកិច្ចដែលនឹងទាមទារឲ្យមានការឆ្លើយតបពីប្រទេសរបស់ពួកយើងប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបាននិយាយថាការពង្រីកមកកាន់ភាគខាងជើងរបស់ NATO គឺជាការបង្កកនៅការគម្រាមកំហែងសន្តិសុខមកកាន់រុស្ស៊ីហើយបានបញ្ជាក់ថាការពង្រីកសម្ព័ន្ធភាពនេះគឺជាផ្នែកមួយដែលផ្ដល់ឲ្យលោកនូវយន្តកម្មឬភាពស្របច្បាប់នៅក្នុងការបើកប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈការវាយប្រហារក្រុងមូស្គូនៅកម្ពុជាជិតខាងអ៊ុយក្រែននោះគឺបានបន្សល់ឲ្យហ្វាំងឡុងមានជម្រើសនៅក្នុងការពិចារណាអំពីគោលនយោបាយសន្តិសុខរបស់ខ្លួនទេម៉ារីនបាននិយាយយ៉ាងដូចនេះនាយករដ្ឋមន្ត្រីហ្វាំងឡុងបាននិយាយថាសេចក្តីសម្រេចចិត្តនៅក្នុងការស្វែងរកសមាជិកភាពរបស់ NATO គឺវាបានធ្វើឡើងដល់ម៉ត់ចត់ប៉ុន្តែរៀងប្រញាប់ប្រញាល់នៅយ៉ាងយូររដូវរំហើយនេះហ្វាំងឡុងគឺទំនងនៅក្នុងប្រជុំនឹងផលវិបាកផ្សេងទៀតបើសិនជាប្រធាននាយកប្រដីហើយខ្ញុំមានសម្លេងនៅក្នុងមតិនេះកាន់តែរឹងមាំនោះវានឹងអាចនាំមកនូវការជជែកដេញដោលខ្ញុំជឿថាវាមានសារៈសំខាន់ណាស់សម្រាប់ស្ថាប័នកណ្ដាលហ្វាំងឡុងដែលវាពាក់ព័ន្ធជាមួយនឹងការជជែកដេញដោលដែលបន្តលោកស្រីក៏បាននិយាយថាលោកស្រីជឿថាហ្វាំងឡុងមានសិទ្ធិនៅក្នុងការចូលរួមជាមួយ NATO បើសិនជាវាត្រូវបានសម្រេចចិត្តនាពេលអនាគតលោកស្រីម្នាក់នេះបានប្រាប់រយទ័រកាលពីខែមករាឆ្នាំ2019ថាគ្មាននរណាអាចមានឥទ្ធិពលមកលើយើងទេគឺកំថាឡាយរុស្ស៊ីគឺសហរដ្ឋអាមេរិកក្តីក្តីលោកស្រីបាននិយាយថាពេលវេលានៅក្នុងការចូលរួមជាមួយនឹងសម្ព័ន្ធភាពវាគឺជាឥទ្ធិពលដ៏មានសារៈសំខាន់និងទនកម្មពីរុស្ស៊ីដែលស្ថិតនៅឲ្យរុស្ស៊ីប្រឈមយ៉ាងខ្លាំងដូចនេះយោងតាម CNN គឺលោកចែន Stoltenberg ដែលជាប្រធានឬក៏ជាអគ្គលេខាធិការនៃអង្គការ NATO កាលពីថ្ងៃអាទិត្យបាននិយាយថាសម្ព័ន្ធភាពគឺមានកិច្ចសន្ទនាដ៏ល្អជាមួយនឹងហ្វាំងឡុងហើយនឹងស៊ុយអែតអំពីលក្ខណៈដែលអាចខ្លាយជាសមាជិកនៅក្នុងការឆ្លើយតបចំពោះការលុកលុយរបស់លោកពូទីនទៅកាន់អ៊ុយក្រែននេះការសម្រេចចិត្តនេះគឺជាការសម្រេចចិត្តដ៏ចុងក្រោយមួយសម្រាប់ហ្វាំងឡុងនៅក្នុងការពិចារណាហើយលោកបានមានប្រសាសន៍ទៀតថាយើងគោរពអធិបតេយ្យភាពបូរណភាពទឹកដីនៃហ្វាំងឡុងហើយពិចារណាអនាគតរបស់ពួកគេហើយជាក់ស្ដែងទៀតនោះអ្វីដែលរុស្ស៊ីគឺមិនគោរពពួកគេព្យាយាមនៅក្នុងការបំផិតបំភ័យហើយនិយាយអ្វីឲ្យហ្វាំងឡុងសម្រេចចិត្តមិនអាចចូលរួមជាមួយ NATO វានឹងនាំមកនៅផលវិបាក Stoltenberg បានមានប្រសាសន៍ថាបើសិនហ្វាំងឡុងឬក៏ស៊ុយអែតមានគម្រោងនៅក្នុងការដាក់ជាសមាជិកភាព NATO លោកបានរំពឹងថាស្វាគមន៍ដោយបណ្ដាសម្ព័ន្ធភាពរបស់ NATO ក្នុងចំណោម30នេះភាគច្រើនតែម្ដងហើយនឹងស្វែងរកផ្លូវមួយនៅក្នុងការដោះស្រាយយ៉ាងលឿននៅក្នុងការឲ្យពួកគេចូលនៅក្នុងសម្ព័ន្ធភាពមួយនេះការស្ទង់មតិដែលរៀបចំដោយក្រុមគំនិតរបស់ហ្វាំងឡុងនៃក្រមពាណិជ្ជកម្មនិងក្រមវេទិកាគោលនយោបាយ EVA កាលពីខែមីនាបានរកឃើញថាប្រមាណជា 60% នៃអ្នកចូលរួមបានគាំទ្រឲ្យហ្វាំងឡុងចូលជាសមាជិករបស់ NATO ហើយបង្កើន 34% ចាប់តាំងពីការស្ទង់មតិប្រមូលនៅរដូវស្លឹកជ្រុះហើយ19%តែប៉ុណ្ណោះដែលប្រឆាំង
Newsweek បានព្យាយាមតាក់ទងទៅកាន់ក្រសួងការបរទេសរបស់រុស្ស៊ីរឿងនេះតែម្ដងក៏ប៉ុន្តែរដ្ឋមន្ត្រីការបរទេសសុយអែតនិងហ្វាំងឡង់គឺបានចូលរួមនៅក្នុងសមយុទ្ធយោធាជាមួយនឹងណាតូដែលបានប្រព្រឹត្តទៅកាលពីមួយសប្ដាហ៍មុនដល់បើទោះបីជាការពិតដែលថាពួកគេមិនមែនជាសមាជិករបស់សម្ព័ន្ធភាពយោធាក៏ដោយក្តីប្រទេសជាតិអឺរ៉ុបទាំងពីរគឺកំពុងតែចូលរួមនៅក្នុងសមយុទ្ធមួយនៃណូវេដែលមានសេណារីយ៉ូ ទប់ទល់ជាមួយនឹងការឈ្លានពានហើយនឹងការអនុវត្តឲ្យបាននៅមាត្រា 5របស់អង្គការណាតូដែលរត់មួយដរងការវាប្រហារពីបណ្ដារដ្ឋណាផ្សេងទៀតគឺសមាជិកនៃណាតូមានពីការពិចារណានៅក្នុងការវាប្រហារដោយមានចំនួនពីរដ្ឋសមាជិកទាំងអស់សម្រាប់សមយុទ្ធមួយនេះសុយអែតនិងហ្វាំងឡង់នេះហើយគឺជាភាគីដែលសម្ដែងឡើងជាសត្រូវខណៈដែលសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសដទៃទៀតគឺជាអ្នកការពារណូវេយោងតាមសេចក្តីរាយការណ៍របស់ NBC បានឲ្យដឹងថា រយៈពេលជាច្រើនឆ្នាំហើយដែលមានការចូលរួមរបស់បណ្ដាប្រទេសពីរនេះនៅក្នុងសមយុទ្ធរបស់ណាតូដែលប្រព្រឹត្តឡើងពីរឆ្នាំម្ដងសមយុទ្ធយោធានេះកើតឡើងក្រោយឆាកនៃការប្រយុទ្ធរបស់រុស្ស៊ីទៅកាន់អ៊ុយក្រែន កន្លងមកនៅឯសហភាពអឺរ៉ុបវិញគឺគេមិនសូវពេញចិត្តនៅក្នុងការឲ្យហ្វាំងឡង់និងស៊ុយអែតនេះចូលជាសមាជិករបស់ណាតូនោះទេក៏ប៉ុន្តែតាមសេចក្តីរាយការណ៍របស់ AP ចុងក្រោយបានដឹងថាមតិចុងក្រោយគឺរកឃើញថាសេចក្តីតនានៅក្នុងការចង់ឲ្យហ្វាំងឡង់និងស៊ុយអែតចូលជាសមាជិកណាតូគឺមានការផ្លាស់ប្ដូរ លោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ 7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info